នេះនឹងកាយមករកខ្ញុំនឹងកាយមែនទេគឺខ្ញុំមានរឿងសំខាន់ចង់ប្រាប់បងនឹងណារឿងសំខាន់រឿងសំខាន់នោះគឺជាអ្វីទៅតាមពិតទៅខ្ញុំចង់ប្រាប់រឿងនេះដល់បងយូរហើយតែខ្ញុំមិនហ៊ានព្រោះខ្ញុំអានិតនឹងតាជារឿងអ្វីទៅនេះគេនិយាយអស់មកតាមពិតទៅអ្នកដែលត្រូវរៀបការជាមួយបងនោះមិនមែននឹងតាទេគឺជាខ្ញុំថាមិញគឺជានឹងកាយអញ្ចឹងអូមិនមែនហើយតែនឹងតាមានដណ្ដើមតាមពិតទៅនឹងតាមិនមែនជាកូនប៉ាខ្ញុំមកកាន់នោះទេថាមិញមិនមែនជាកូនមកកាត់ទេអីចង់ហេតុអីបានចង់មករៀបការជាមួយខ្ញុំព្រោះថានឹងតានេះមានដណ្ដើមខ្ញុំវាចង់មានមុំមុននឹងគេតែខ្ញុំសុំបងម្យ៉ាងណាបងកុំនិយាយរឿងនេះឲ្យបែកធ្លាយអីខ្ញុំមិនយល់ខ្ញុំមិនយល់ប៉ុន្មានក្រាន់តែរឿងប៉ុណ្្នឹងអ្នកទាំងអស់គ្នាក៏រំដៃខកខ្ញុំអញ្ចឹងអូគឺនឹងតានឹងណាវាគម្រាមប៉ាបានមិនឲ្យវារៀបការជាមួយនឹងបងវានឹងសម្លាប់ខ្លួននេះគេអាក្រក់ដល់ថ្នាក់នឹងផងអីខ្ញុំមិននឹកស្មានទៅទេឃើញស្លាប់ខ្លួនអញ្ចឹងសោះយ៉ាងម៉េចចង់មិនខ្ញុំខ្លាំងណាស់មែនទេខ្លែនោះនិយាយពីអីហ្នឹងខ្ញុំមិនយល់ទេមិនបាញ់មិនធ្វើមិនយល់ទេនេះកាគេបានប្រាប់ខ្ញុំមកហើយខ្ញុំមិននឹកស្មានតានាងពើពលលើថ្នាក់នេះសោះនេះកាប្រាប់ខ្លួនទៅខ្ញុំក៏ចាំដល់ប៉ុណ្ណឹងណាគឺប្រាប់តែរឿងដែលអ្នកនាងនេះបណ្ដាំខ្ញុំណាខ្ញុំសួរតាមត្រង់ចង់មិនខ្ញុំខ្លាំងណាស់មែនទេនេះគិតតែខ្លួនឯងជាប្រុសអស់ចាស់ខ្លាំងណាស់មែនទេបើប្រុសទៅនិយាយក៏ខ្ញុំរៀបការដែរក៏មិនធ្វើប៉ុណ្ណឹងនេះកាគេបានប្រាប់ខ្ញុំមកហើយនេះចង់សម្ដែងធ្វើជាមនុស្សស្រីគ្រប់លក្ខណៈមែនទេទាំងតែនេះលោកបងនិយាយខ្ញុំបិញណាលោកស្គាល់ខ្ញុំប្រមាណ100តើបានជាលោកខ្ញុំនិយាយខ្ញុំប្រាប់លោកតាំងតាំងទៅចុះខ្ញុំមិនចង់រៀបការជាមួយលោកសុំឲ្យតែមិនទេបើមិនទេទេតើខ្ញុំមិនរៀបការទេព្រោះតើនេះទេអញ្ចឹងហ៎បែរអញ្ចឹងកុំមកបំពេញតួនាទីតែម្ដងទៅខ្ញុំមិនចង់បើពេញចិត្តខ្ញុំក៏ប្រាប់តាមតាំងមកខ្ញុំរៀបការតើប្រុសទៅនេះទេតើមិនលោកមិនជឿក៏តាមចិត្តខ្ញុំគ្មានសិទ្ធិទៅបង្ខំលោកឲ្យជឿឬមិនជឿនោះទេតែខ្ញុំតាមលោកចិត្តណាមនុស្សប្រុសចាំបង្ខំមិនសិទ្ធិបែបនេះគេថោកទៀតមិនសមជាប្រព្រឹត្តនោះទេចុះស្មានតែខ្ញុំនេះចង់ប៉ះពាល់នឹងខ្លាំងណាស់មែនទេបានទេស្អីនេះចាប់រៀបការមួយបានហើយចេញទៅផ្ទះខ្ញុំទៅខ្ញុំមិនត្រូវការមនុស្សក្រហមដូចជារឿងនោះទេនឹងរៀបការមួយបានកោហើយហ៎បានទេប្រុសលោកជាអ្នកខ្ញុំតាមមិនចាញ់បានខ្លួនក៏ល្អហើយណាចាប់ចេញទៅខ្ញុំមិនចង់ឲ្យណាម៉ាមកតាន់ហើយសុំនាំចានទៅទេចាខ្ញុំសំណាមនុស្សបោកប្រាស់ដូចជានាងថាម៉ែសំណាពីអីនឹងតាជិះមានព្រានចឹងហ៎មែនហើយហើយវិញមិនឯងណែមិនក៏ឯងមិនស្ដាប់ហេតុផលអន្តាសុំទៅហេតុអីក៏ជិះថាបែបនេះឲ្យយើងស្ដាប់ហេតុផលបែបយ៉ាងម៉េចបានតែគេគេប្រាប់យើងអស់ហើយនឹងអូហើយឯងនេះក៏ជិះនីការសំចឹងហ៎ណែអាចទៅជិះសោះអញមិនត្រូវស្ដាប់តែម្ខាងនោះទេត្រូវស្ដាប់ទាំងសងខាងយ៉ានេះវិញដល់ពេលជន់ល្មើសវាចេះសួររហ័សផុតទាំងសងខាងដល់ពេលប្រពន្ធខ្លួនឯងមិនចេះសួរនេះអញចង់បន្តយើងមែនទេបន្តយើងពេលនេះបានណាយទៅបើយើងដេញតាតបាត់ហើយនឹងក៏សំណាងក៏សំណាងមកវិញឯកូនតែត្រង់នេះទេអីណែជម្រាបសួរម៉ែល្អឯកូនក៏សំណាងនេះកូនតាកែតាបាត់ហើយអេគឺគេគឺវាដូចអង្ការទៅផ្ទះវិញបានទេម៉ាក់ថាម៉េចដូចចឹងក៏សំណាងមិនក៏គាត់ធ្វើអញ្ចឹងម៉ាក់ស្ដាប់ខ្ញុំសិនតាមពិតទៅកូនកសាម៉ាក់ពិតប្រកបមិនមែនចេះតែនោះទេតែគេចំណាំបន្លំខ្លួនអ្នកដែលត្រូវរៀបការជាមួយខ្ញុំនោះគឺជាការតែតែគេមកដណ្ដើមចាំម៉ាក់តែអាសំណាងវាមិនទាន់បានស្ដាប់ហេតុផលអង្ការនោះទេវាស្ដាប់តែម្ខាងម៉ាក់ឲ្យទៅតាមត្រូវទៅទៅតាមម៉ាក់នឹងទេអ្នកដែលរៀបការជាមួយកូនអ្នកនោះហើយជាកូនកសាម៉ាក់ឆាប់ទៅតាមទៅបានតែម៉ាក់សំមុខអាសំមុខចំត្រឡប់ទៅផ្ទះវិញហីចំនេះមិនលើខ្ញុំហៅទេហីណៃចំ
នេះមិនលើខ្ញុំសួរទេខំឬមួយកាយយ៉ាងម៉េចខ្ញុំតាមយើងឲ្យត្រឡប់ទៅផ្ទះវិញលើតែមិនចាស់ឆ្លើយហៅលោកមកតាមខ្ញុំទៅអីក្រែមកនឹងដូចជាអ្នកដឹកខ្ញុំចាញ់ហីឡើយចាំស្មានតែខ្ញុំចង់មកតាមខ្លាំងណាស់មែនទេហើយណាម៉ាក់ក៏តាមមកតាមបានអញ្ចឹងជួយទៅប្រាប់គាត់ផងថាខ្ញុំមិនត្រូវទៅនោះទេនេះខ្ញុំហៅស្រុកមិនតាមមែនទេខ្ញុំមិនចង់ប្រាប់កម្លាំងបាយលើមនុស្សស្រីនោះទេយ៉ាងម៉េចបើខ្ញុំមិនតាមចង់វាខ្ញុំម្នាក់ឡើយមិនវិញទៅទេតែធ្វើបែបនេះមកស្មានហានរើបច្ចៈក្រាជាអ្នកនឹងគេឲ្យគេមកធ្វើអីសោះដល់ពេលគេមកតែមិនចាក់គេយកទៅវិញកុំរៀងច្រើនពេកឲ្យទៅវិញក៏ទៅទៅណៃកុំដឹងណៃស្ងៀមប្រយ័ត្នខ្ញុំវាយបាច់ជើងនេះក្មួយកាខ្វេតាំងហ្នឹងឯងមីឈប់មានការអីមានតែក្មួយខ្ញុំលើមកថាមិញទៅទលូដៃបានលុយហើយប៉ិនមានហៃក្មួយគឺមិញទៅទលូដៃបានខ្ទង់20លានហ្នឹងណាហើយញាតិចិត្តខាងគេឲ្យមិញយកលុយទៅដាក់ក្នុងកងធនាគារតែមិញមិនហ៊ានយកទៅដាក់នោះទេព្រោះខាងធនាគារបោកហ្នឹងណាអូគេគេដាក់ហ្នឹងកោហើយហើយចុះលុយមិញក៏ដាក់ណាអូក្មួយលុយមិញគេដាក់ក្នុងទូធម្មតាហ្នឹងណាក្មួយអ่ะមិនសុំមិញដេញដាល់សង្ស័យលុយស្រឡាញ់មិញទៅដឹងសង្ស័យតែអញ្ចឹងទៅដឹងមិញបាទបងអ្នកស៊ីអុយអេកមួយអ្នកមួយចង់ធ្វើអីឡើយបងបើមិនចាញ់ចង់ស្លាប់ទេទៅយកលុយយកមកចាំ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 មួយទៅអូហូយអាសនានេះឯងគាត់ជាបកកែមែននេះត្រូវពូនឹងបំផាន់ហើយក៏បង្កាត់បានឡើងវិញយ៉ាងលឿនតែម្ដងយើងបកកែអញ្ចឹងហើយនេះយើងមិនឆែកជើងឯងនោះអូជើងរបស់យើងហីបានធូរស្បាយហើយអាសនាយើងគិតថាពូអាចោលក្រែងវាមិនដល់លេងពួកយើងងាយនោះទេក្រែងនេះយើងមានអារម្មណ៍ដូចជាមិនសូវស្រួលសោះថាអីតៃយើងក៏ដូចគ្នាអីអត់ទេហើយទៅផឹកកាហ្វេបំបត្តិស្ត្រេសវិញល្អជាងអត់ទេមីនីតកាហ្វេពីកែវអូវីអត់ទេអូវីបងទៅគេមិនទៅបើខ្លួនធំណាស់ទៅគេមិនចាប់អារម្មណ៍ទេបាទអូអត់ទេអញចាំមើលយើងបន្តិចមើលតើពូនោះវាស្រាប់នេះនឹងបោះចោលប្រៃទៅវិញចឹងគិតថាស្រាប់នេះណាវិញសំបងពូវិញមើលមិនចំចង់នឹងប្រាប់ថាធ្វើធម្មតាមីងមិនកាយយកខ្លាំងម្ល៉េះមីងឲ្យលឿនបាច់មកចាចាចាក្មួយមកពេកនេះមីងមីងនេះខ្មួយស្នែងមកមកតិចបើថាតិចបាត់ទៀតថាកាខ្វេអស់ហើយចាទៅមីងមីងនេះខ្មួយស្នែងអត់កខ្វេហើយហ៎មិនចាប់អស់ម្ល៉េះមីងយ៉ាងម៉េចនឹងមីងពួកវាទៅចោលចោលហោមួយមួយមួយពួកយ៉ាងអូមួយពួកអុយក្រាប់លួនពួកក្រាប់មកបន្តិចកែនេះតែបានឃើញឡើងច្បាស់ដល់យើងឃើញច្បាស់ហើយបងលួនអូយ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 អាចានេះអាចានយ៉ាងម៉េចដែរស្នាដៃប្រលីកំពេកកំប៉កនេះជាយើងនេះអាចចាក់ការពួកឯងហើយរៀបបានដែរតើអាខ្លះអីកំប៉កមានលុយពេកឯងចាំមើលម្ដងនេះណាវិញនេះពួកឯងចាក់ថ្នាំស្អីចូលទៅហ្នឹង
អញមិនមកចោតដល់នោះទេអាខ្នងអាខ្នងយ៉ាងម៉េចអញស្គាល់យើងច្បាស់ហើយនៅអត់ខ្លាំងអាខ្នងតែក្រោយយើងជួបគ្នាមកទៀតបើអញទៅមកមកយើងមកជួយគឺយើងជួយពេញតែខ្លួនអស់ហើយវិញមកយើងជួយឯងទៅផ្ទះមិនបានទេឯងមើលទៅមើលសុភមយើងបែបនេះបើយើងទៅផ្ទះប្រកាសចិត្តមកជាមួយខាងនេះយើងចង់ទៅសម្រាប់លោកតាឯងអើអញ្ចឹងក៏អញ្ចឹងទៅមកម៉ាម៉ាខ្ញុំរៀបចំឲ្យរួចហើយអូតានេះក៏ស្នេហ៍មិនទៅត្រឡប់វិញទៀតឯងកូនណាតែម៉ាហើយទូរស័ព្ទក៏តែមិនចូលទៀតតែម៉ាកុំទៅគាត់ប្រកែណាម៉ាក់ពិសាបាយសិនតែណាមិញគេមិនចូលផ្ទះនេះប្រហែលជាគេអត់ចិត្តជាមួយម៉ាក់ហើយណាម៉ាឲ្យគេទៅតាមខ្ញុំត្រឡប់វិញអុយអាកូននេះកាន់តែប្រហែលហើយតាចាំមើលណាបើដល់ម៉ោងម៉ាក់នេះមិនដឹងចិត្តឡោះអីណាអូតាឲ្យនៅរបស់ឯងអូខេទេអូខេគឺយើងចូលទៅធ្វើធម្មតាធម្មតាទៅអឺបើអញ្ចឹងចូលទៅណាហើយឯងទៅមកពីណាបានម៉ាក់គឺល្ងាចម៉ាញ់ម៉ាក់ល្ងាចម៉ាញ់គឺជាវិញ្ញាណរបស់វាហើយដោយសារតែទូរស័ព្ទរបស់វានេះអត់សេវាទៅបានជាវាអត់បានទេមកប្រាប់ម៉ាក់ម៉ាក់កុំប្រកាន់វាឯណាវិញ្ញាណតែវិញកូនដូចជាថ្នាក់ទៅទេមិនសមមិនទៅថ្នាក់សុខទេណាកូនកូនសង្ហាឯងកុំជួយអ្នកបងវាអត់សោះណាម៉ាក់ស្នងបានឯម៉ាក់ពេលខ្លះគេផ្លាស់ប្ដូរវិញ្ញាណម៉ាក់កុំទៅសួរមុនច្រើនឯណាមិនមែនទេម៉ាក់គឺដូចជាតែនិយាយអញ្ចឹងគេទៅតែផ្លាស់ប្ដូរខ្ញុំមានរចាសូឡូកាពីនេះមិញលោកតាដូចនេះខ្ញុំតាមអញ្ចឹងគឺខ្ញុំតាយាមកោះមកនេះខ្ញុំជួយនិយាយមិនមែនថាខ្ញុំជាលោកនោះទេបានអញប្រាប់ខ្ញុំតាមត្រង់មកនិយាយមិញលោកតាគឺដូចនេះខ្ញុំប្រាប់អញ្ចឹងគឺតាយាមមិនមែនកោះនោះទេមនុស្សនិយាយប៉ាត់ណាមនុស្សនិយាយមិនប៉ាត់ពីខុសគ្នាមិនប្រាប់បែបនេះសង្ស័យតែយើងមានតារាអត់ស្អីទៅដឹងតែនឹងប្រទះតែម្នាក់ទៀតឯងមនុស្សធ្វើការហូនមានពេលណាតោកស្រីនោះហើយមានស្រីមកបណាយអត់ទៅពីខែទៅដឹងណៃនិយាយបែបនេះប្រចាំខ្ញុំមែនទេខ្ញុំអត់ប្រចាំលោកនោះទេបងមិនប្រចាំហេតុអីក៏ធ្វើមកបែបនេះខ្ញុំថាមិនប្រចាំគឺមិនអត់ប្រចាំទេឡើងខ្ញុំខ្ញុំមិនឡើងទេមិនឡើងហ៎អីតែតែកុំញ៉ាំឆ្កួតណានេះចេះបារម្ភពីខ្ញុំដែរហ៎ឆ្កួតខ្ញុំមិនបានអារម្មណ៍ពីលោកនោះទេចូលនេះមិនស្ដាប់ទេថាកាពេលល្ងាចមិញខ្ញុំតាណាតាំងពេលល្ងាចមិញខ្ញុំបានតាណានៅទេគឺខ្ញុំរវល់តែតើវាគ្នាជាមួយចៅថាម៉េចតើវាគ្នាជាមួយចៅហើយក៏លោកមកប្រាប់នឹងនេះដល់ខ្ញុំមិនហ្នឹងអញ្ចឹងគឺខ្ញុំខ្លាចម៉ាក់នឹងអានឹងបារម្ភហើយកាលពេលល្ងាចវិញវាមិនតន់ពេកអាចៅនោះវាប្រហែលខ្លាំងណាស់វាហិនមកប្រន់មីនីដល់ហាងកាហ្វេហើយពួកអាចៅនោះវាខ្ញុំឡើងទូតែម្ដងថាម៉េចវិញអានេះប្រទំមកខ្លាំងគឺរកពេញទាំងខ្លួននឹងឯណាខ្ញុំសុំមកតែទៅមើលវិញនេះចង់ទៅខ្លួនហើយនេះលោកអត់មកសហជួយអ្នកម៉ានេះមែនទេព្រោះខ្ញុំចង់ឲ្យអ្នកគ្រប់គ្នាបារម្ភមកតើលេខសំចឹងអញ្ចឹងគឺសិនមកនេះចានេះហើយអ្នកមករកជំនាញមានកាយដែរមើលតើទឹកមុខនេះដូចជាមិនស្របបោះសោះនេះមានរឿងអីមែនទេអ្នកលុយហេតុអីបើជំនាញនេះកុហកខ្ញុំអ្នកមកកុហកកុហករឿងអីទៅគឺកុហករឿងកុំសាខ្ញុំឡើយអ្នកមកនេះអ្នកដឹងរឿងហើយអត់ខ្ញុំសុំតើថាតែខ្ញុំនេះកុហកនេះតែខ្ញុំសុំអះអាងគាត់តាជាមនុស្សល្អហើយខ្ញុំតែទៅចាប់ទៅគេដូចជាគុំការរបស់ខ្ញុំអញ្ចឹងចាខ្ញុំមិនប្រកាន់នោះទេតែខ្ញុំសុំអញ្ចឹងកុំឲ្យនីការនេះតអកលោកគុនរបស់ខ្ញុំទៅពីតបានហើយថាម៉េចនីការតអកលោកអញ្ចឹងហ៎ប៉ុន្មានហ៎ខ្ញុំមិនដឹងថាហេតុអីបាននីការនេះមិនប្រឹងរកការជាមួយគាត់ខ្ញុំត
ឲ្យខ្ញុំចង់ប្រាប់អ្នកថាអ្នកណារៀបការជាមួយកូនខ្ញុំម្នាក់នោះហើយគឺជាកូនប្រសាររបស់ខ្ញុំនេះកែនេះកែតើធ្វើខ្លួនប្រែប្រែហើយតើប៉ាខ្ញុំសុំជំនួយក្រៅនេះកែជំនួយក្រៅប៉ានេះកំពុងតែរកមុខឯស្រាប់ផងហើយអីបានតែធ្វើស្អីខ្លះហ៎ខ្ញុំនេះបានធ្វើអីប៉ាខ្ញុំនៅតែខ្ញុំតើកូននេះកែកុំមកធ្វើមិនដឹងណាអាយនេះតើនិយាយស្អីខ្លះជាមួយខ្មួយសំណាក់អាយតើនិយាយថាអាយជាកូនបង្កើតរបស់ប៉ាមែនទេមែនហើយហើយខ្ញុំក៏និយាយថាខ្ញុំទៅវិញទេដែលជាប្រពន្ធទៅប្រកបនោះនេះកែមិនក៏កូនធ្វើបែបនេះធ្វើធ្វើអញ្ញាតើប៉ាខ្ញុំមិនអត់នឹងតាបានខ្ពស់ពួកខ្ញុំឡើងដាច់ខាតនឹងតាមិនត្រូវបានរបស់អស់ជាខ្ញុំទេកូនកាកូនកាខ្ញុំចង់បង្រៀនអ្នកនាងឲ្យចេះបាញ់កំភ្លើងដើម្បីទុកការពារខ្លួននឹងណាណាហើយគេធ្វើយ៉ាងម៉េចទៅកាន់សម្លឹងក្មុកធំនោះណានេះសម្លឹងឲ្យចំកូនដៅឲ្យនឹងមិនភ័យណាកាន់កំភ្លើងគេមិនឲ្យភ័យនោះទេហើយយើងអញ្ចឹងតែម្ដងមែនទេណានេះនេះកំភ្លើងជួសទេណានេះយើងជួសកំភ្លើងពេញមកឲ្យអ្នកនាងសានោះចាំជិះឈួនមែនណានេះគឺលោកថាខ្ញុំហ្នឹងចុះមានអ្នកណាទៀតដល់ហើយថាបង្កាត់ថាឲ្យគេយ៉ាងម៉េចដែរស្នាដៃមុននេះទទួលយកបានអត់ស្នាដៃមុនហ្នឹងឯងតើបាញ់ទិញមុំមិនទៅតែផងណែហើយធ្វើយ៉ាងម៉េចយើងជំនាញប៉ែតមិនជំនាញបូលីដូចគេនោះទេអូយនិយាយលេងតើមិនក៏ចាប់អន់ចិត្តខ្លាំងម្ល៉េះមកមករៀនបន្តទៀតគេកាន់បាននេះតម្រង់ទៅរកក្នុងទឹកសិនហ្នឹងទៅបាញ់ទៅយ៉ាប្រាប់ហើយចេញទៅចាប់បាត់ហើយបានចឹងមកខ្ញុំបង្រៀនពីក្បាច់ការពារខ្លួនម្យ៉ាងទៀតណាតាំងគុំហើយកដាមកនេះព្រៃខ្លះបាននេះខ្ញុំកំណត់សម្រាញ់តែខ្ញុំស្ទើរអស់ហើយស្នាក់ដល់ដងខ្ញុំមិនដាច់លៀតទឹកទេផងព្រោះតាំងពីធំហ្នឹងហើយទៅបានជិះជំនេះបង្រៀនឲ្យចេះបានហើយមកម្ដងទៀតរៀងអោនដល់មកវិញមកនេះនេះអត់ទេណានេះខ្ញុំគ្រាន់តែខ្វល់ឲ្យដឹងបើចង់នោះជិះប្រុងវាប្រកាសជាអស់បែបនេះជាងកាន់ហើយវាថាំទាំងផៅបែបនេះទេជាងកាត់ថាមិនមែនចង់ទេតែច្រឡំហើយដល់បន្លំនោះមកទៅមានក្តីសុខណាស់យើងមិនដោយឯងមានក្តីសុខបែបនេះរហូតនោះទេអេថាមិនបានដែរជួនកាលណាចៅវាឃើញស្រីស្អាតអញ្ចឹងវាទុកចិត្តមិនបានដែរនេះនាំគ្នានិយាយពីអីហ្នឹងនេះកែគឺអាឡូមេបាត់បាត់មេខ្ញុំទៅដល់ឥឡូវហើយនេះកែតែនៅជជែកគ្នាចឹងណាខ្ញុំមានកាចាមានតែមើលទៅនឹងជាប្អូនរបស់ហ្នឹងហើយណោះយើងនេះវាចំណែនចំណែនអីទៅពួកយើងធម្មតាធម្មតាតើមានតែឯងកុំភ្លេចសោះណាថាបោះសំណាងអនាគតជារបស់យើងហើយឯងមកប្រាប់ទៅស្អីឯងមិនប្រាប់ទៅខ្លួនឯងទៅអូយនេះតែគឺអញ្ចឹងណាសំណាងនៅក្នុងពួកមួយនេះសម្បូរអ្នកខ្វះខាតខ្លាំងណាហើយពួកអាចោប្រៃណាវាឧស្សាហ៍ចុះចាក់មីស្រីស្អីនៅក្នុងភូមិនេះខ្លាំងណាស់ហើយយើងលើមកថាប្រពន្ធឯងជាប៉ែតអីបានមេបើអញ្ចឹងឯងក៏យកប្រពន្ធឯងទៅជាមួយផងណាព្រោះថានៅក្នុងភូមិនោះសម្បូរនៃការជំងឺក្រុមចាញ់ក្រុមឈាមនឹងអត់ឆ្លាយបានមិនអីទេមេចាំខ្ញុំប្រាប់ទៅឲ្យបើអញ្ចឹងឯងក៏ប្រញាប់ទៅជុំនេះទៅណាព្រោះមេលើមកថាពួកអាចារ្យនោះវាចេញផ្លន់នៅថ្ងៃស្អីនេះបានមេនេះពួកគាត់ទៅពីក៏ទៅយប់នេះទេបានមែនបើមិនទៅទៅយប់នេះចាត់ការពួកវាមិនទាន់នោះទេបានអញ្ចឹងមើលថាគ្នាល្អណាស់កូនបានមែនបើអញ្ចឹងពួកកូនជំរាបលាជំរាបលាមកចាកូន
នេះតាលោកបោះសំណាមតើណាអញ្ចេះចាំមើលណាយើងតាមតដែរយើងគ្នាថ្ងៃឲ្យពួកឯងមានក្តីសុខទេចូលបោះសំណាមនេះយើងប្រឹងឆ្លងអូនទៅមែនទេមែនហើយព្រោះថាមើលទៅដូចជាគ្មានទុងអាភុំនោះទេបើត្រូវឆ្លងអូនពិតមែនយើងជាមនុស្សប្រុសមិនអីនោះទេចុះតាអាចទៅការ៉ុតពួកបងទៅបានខ្ញុំក៏ទៅបានដូចគ្នាច្បាស់អូនថានឹងឯងទៅបាននេះលំបាកហើយណាអត់ខ្ញុំសុំទោសផងដែលនាំអ្នកនាងមកលំបាកជាមួយពួកខ្ញុំមិនអីនោះទេខ្ញុំជាអ្នកស្ម័គ្រចិត្តមកតាសូមមកតែខ្ញុំនឹងមិនដែលលំបាកអញ្ចឹងខ្ញុំប្រាប់ទៅចឹងណាការខ្ញុំធ្វើបែបស្ម័គ្រចិត្តខ្ញុំលំបាកជាងនឹងមកដល់ដើមទីដងថាម៉េចនាងតាឆ្លត់ធ្វើជាបែបស្ម័គ្រចិត្តដែរហ៎ស្ដាប់សំឡេងទៅដូចជាប្រហែលប្រហែលអូចាំម៉ានហើយបងតានឹងមែនទេជាអ្នកព្យាបាលអាសនានពេលដែលត្រូវចោលចាំមែនហើយគឺជាខ្ញុំនឹងហើយថាម៉េចជាអ្នកនាងម៉េចក៏មិនប្រាប់ខ្ញុំតាំងពីដំបូងថាអ្នកនាងជាអ្នកជួយព្យាបាលខ្ញុំមកពីលោកមកអាសនានតើបានជាខ្ញុំអានប្រែអឺមិនមែនអាខ្នាស់មកប្រែនេះមិនបានសួរណាបានហើយបញ្ញាធ្វើដំណើរទៅពីយ៉ាចោលនោះពីជួយចាត់ការអ្នកភូមិណាមកចំខ្ញុំអរគុណចឹងណាអរគុណបងឯងព្រោះហូរយូរហើយនេះនេះតានំបោះសំណាងតើណាអញ្ចេះរឿងមួយក៏ទៅព្រឹកទៅខ្មុំអាយកុំណែមកអើយអាសនាគេទៅខុសខាងណាពួកយើងអាចឆ្លងមិនដែរអីការរំកានគាត់ទៅសាមមិនសិនទៅដឹងអ្នកទាំងពីរនៅទីនេះទៅណាអាញាយើងញាតាផងអើយអាសនាគេកំប្រឹងណាស់ហើយកំប្រឹងគាត់ទៅខ្លួនញ៉ាំអីបើកាត់អីឲ្យកាត់ទៅយើងទៅចុះឈប់ទៅណាបើឯងក៏លោកយើងអញ្ចឹងខ្ញុំក៏មកសុខគ្នាបងពីលោកវិញខ្ញុំទៅថាពួកយើងពួកត្រូវថ្ងៃណាដែលខ្ញុំទៅខុសតាមឯងទៅតែបើពួកយើងរត់តរិញរិះខ្ញុំបែបនេះអ្នកគុំប្រកាសចាំពួកយើងជាមិនខានយល់ល្អពួកយើងឆ្លងទីនេះតែម្ដងទៅមិនអីទេខ្ញុំថាមិនអីគឺមិនអីហើយតែកុំរំអីណាបើតើរំយ៉ាងម៉េចនេះពួកយើងមកជាមួយគ្នាណាឥឡូវចេះដល់ពេលស្មារតីគ្នាហើយពួកយើងឆ្លងទឹកត្រូវឆ្លងទៅបីមិនអីខ្ញុំយកសត្វតោះប្រកាសណាបានចឹងក៏បានដែរមួយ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 នេះទីបំផុតយើងមកដល់ទីនេះហើយតែមើលទៅដូចជាគ្មានមនុស្សសោះហេអ្នកភូមិគ្រប់គ្នាលោកប៉ូលីសនិងអ្នកគ្រប់កាស្អាតតាមបណ្ដាលហើយពីណាហើយហេនេះជំរាបសួរអ្នកគ្រប់គ្នាខ្ញុំមានឈ្មោះថាសំណាងមានតួនាទីជាប៉ូលីសជំរាបសួរខ្ញុំឈ្មោះតាតាមានតួនាទីជាអ្នកគ្រូប៉ែនជំរាបសួរបាទខ្ញុំមានឈ្មោះថាសង្ហាមានតួនាទីជាប៉ូលីសដូចគ្នាអូយតាតាណាពូពូមីងមីងនិងខ្ញុំជាចង្អុលគ្នារត់ផាត់ដៃព្រោះថាអាចារ្យទាំងនោះវាលេងហិងទៅធ្វើអីហើយអូអាយឆៃជាប់ចាប់ឆៃឆៃនៅខ្វែងខ្វែងបានឮទេបានល្បងយើងស្រុកចូលនេះកុសណានៅនេះតានៅទីនេះទេអីវិញអូយតែដល់ណាប់ក្នុងកិច្ចហ្នឹងនេះកាភីចាក់ទៅហើយអលឹងអលឹងអូយកិច្ច
ថាប្រពន្ធវាមកដែរបានល្បងបងល្បងហើយគេស្រីមនុស្សទេដឹងបាទចឹងអាចចាប់វាបាទបានល្បងហើយនេះនឹងឯងនឹងមែនទេជិបប៉ុណ្ណាស្នៅមើលម៉ែណៃអុយណៃណៃណៃបើជួយយើងដល់មើលទៅល្បងពិតជាប្រកែស្នាក់ខ្លាំងណាស់ថាសំណឹងមកគឺពិតជាមកពិតមែនបើតាមឯងទេមិនថាចាប់ប្រពន្ធវាបានហើយខ្ញុំអើយតែហេតុតតដៃប្រពន្ធរបស់ឯងនេះឃ្លីខូចជាមិនខាងអុយអុយនីកានីកាអុយបើជាតាមខាងមែននេះកត្រឿអុយនេះនីកាក្បត់ទៅនេះឯងបងពេលទៅស្អាតនេះមកក៏ចាំទៅមែនទេអូមិនទេទៅខ្ញុំទៅវិញអត់ទេបងទៅជាមួយដៃអុយអុយចូលមកណាបាយហេតុចូលមកនេះគ្នានេះប្រកាសចង្អត់ជាមិនខាងអុយតាអាសនាពួកនរបាយរបស់បាយអញបាយចាំពួកណៃក៏មកតាមអញមកវាយក៏លុះໄປទៅបោណៃណៃនេះកែគុំគិតចង់តាមអត់សោះណានេះកែក្មេងតូនឈប់អាសនាកុំទៅច្រឡំអីយើងគិតថាពួកវានោះគេច្រឡំខាងនេះកែគឺជាពួកនរបាយអញ្ចឹងហើយវាមិនធ្វើអីនោះទេវាគ្រាន់តែសងសឹកចំៃតែប៉ុណ្ណោះស្នងតើជួយនេះកែនេះក្មេងតូនម្នាក់នោះបានណាខ្ញុំដឹងហ្នឹងតែតាតាកុំធ្វើចិត្តក្តៅណាបើយើងទៅទាំងបែបនេះប្រកាសជាចាញ់ស្ត្រូវជាមិនខានមែនទេតែខ្ញុំសន្យាថាខ្ញុំនឹងជួយនីកែនឹងគ្មានទៅនោះឯបានចាំនាំពួកវាមកណែណែយីមកស្វាយចង្រៃមកណែស្អីហ្នឹងអលិលឡើងមកណែនេះនេះយ៉ាងមិនហើយខ្ញុំមិនអីទេនេះខ្ញុំប្រាប់ហើយថាកុំឲ្យមកតែណែនេះពិតជាឮខ្លាំងណាស់មកពីខ្ញុំមករំពីសហើយនីកែក៏បានជខ្ញុំចង់ទៅនោះណាតែណែនេះគឺជាស្រីហើយយ៉ាងទៀតសុខភាពក៏មិនសូវល្អខ្ញុំខ្លាចណែនកាត់ក្រងខាងជាងនេះហ្នឹងណាខ្ញុំមិនអីនោះទេខ្ញុំអាចទៅបាននេះលោកកុំភ្លេចសោះណាថាខ្ញុំនេះគឺជាប៉ែតមិនមានកាត់អីនោះទេអូយច្រេងមកវិញនៅចរចាគ្នាដល់ណាទៅវត្តចរចាហ្នឹងតាមតនចោលទេអូយអានេះវិញរត់តែមនុស្សវិញកាញ់បានអូយលឿនឡើងមកបលឿនមកវិញបានបងអាសនាទីឯងច្បាស់ហើយថាពួកវាមកតាមផ្លូវនេះព្រោះលោកមេភូមិបានប្រាប់យើងថាផ្លូវនេះទៅនេះកុំបាទចឹងក៏ទៀមទៅបលឿនមកវិញតែអាសនាពួកវាមកវិញរៀងវិញណែដាក់ទៅវងដាក់ទៅដាក់ទៅវងដាក់ទៅដាក់ទៅអូយមីខ្វិចឈុតអើយម៉ាក់ស្លាប់មានប៉ុណ្ណាណីវាយតាញ់គេតើអីមកបាទបងអើយអាយចាំមើលណាគាត់គាត់ស្លេកបាយអើយអាខឹងតែគាត់ស្វែងបានទេអ្ហាអូយអូយអាខ្លាំងអីនេះចូលចិត្តអត់រំខានការងារយើងខ្លាំងណាថ្ងៃនេះយើងមិនដាក់ឲ្យចឹងហ៎អូយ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 បងអូយអូយអូយនេះសេចក្ដីដែរបងលោកបងអត់ថាអាចទៅឲ្យយើងចូលមកដល់បងអីនេះបើអាចានឹងវាចាកុំផងអី
វិញកុំភ័យអាណាចាប់នេះវាបានហួយអើយលងនេះលងទៅកាប់ខ្ញុំហើយអើយបងប្អូនស្អីស្អាតខ្ញុំអរគុណបងប្អូនស្អីស្អាតហើយដែលបងស្ម័គ្រចិត្តមកព្យាបាលនៅនៅទីនេះអត់អីទេអីតែគ្មានតូចព្រោះនេះជាទូនីតិរបស់បងសាប់ទៅហើយគ្មានតូចអ្នកពុំនៅទីនេះសុខដាល់តំពាំងដូចឯងទាំងអស់មែនទេចាំបងស្អីស្អាតអ្នកពុំនៅទីនេះបងស្អីបែបនេះទាំងអស់ហ្នឹងអញ្ចឹងក៏បានទេថាគ្មានៗនៅទីនេះមិនបានតារីសូទេមែនអត់ចាំបងព្រោះតាសាលានៅឆែកខ្លាំងណាស់អឺបងចឹងគិតចិត្តណាចាប់ខែស្អីនេះបងមកគ្មានៗមករៀនជាមួយបងគិតមានឲ្យបងកែស្អីស្អាតបងចឹងខ្ញុំអរគុណហើយចាសតាយើងមកតែនាងដូចជាស្និទ្ធជាមួយក្បៃដោះហើយប៉ាត់មែនអីព្រោះតាពីក្មេងខ្ញុំធ្វើមកក្បៃនោះអីអូអញ្ចឹងតាបានជិះមកខាងសោះអញ្ចឹងប្រហែលពីក្មេងនាងនេះធ្វើលំបាកហើយមើលទៅប៉ាត់មែនអីតាសំណងល្អដែលបានតាលុយនេះយកខ្ញុំទៅចិញ្ចឹមមានអីជីវិតបែបនេះសប្បាយម្យ៉ាងដែរតាមើលចុះមើលក្បៃបានទៅវាមើលមកយើងពីបងហើយតើទៅធ្វើអញមានរបួសរហូតលបងចុះឥឡូវវិញនោះឥឡូវមិនមកចង់ទៅជួយវិញនោះទេបើយើងទៅជួយវាពេលនេះច្បាស់ជាជាប់កាក់ពួកវាជាមិនខានលបងហើយចុះបើលបងធំសួររវិញមកពួកយើងទៅធ្វើយ៉ាងម៉េចបើលបងធំសួររហើយក៏ឆាយទៅថាខ្ញុំនេះវាបាត់ខ្លួនបើលបងកុំនឹងមួយនេះយើងត្រូវទៅសងសឹកអាចាអញជាយើងចាប់ប្រពន្ធវាឲ្យបាត់យើងសងសឹកជាមួយប្រពន្ធវាបើលបងអូយមិនត្រូវមិនត្រូវមិនត្រូវបើជាអាកាច់យកស្អីអញចេះទៅដាក់ឯងបាត់អុយអាប់លីចងរៃនៅត្រាក់បានទៀតណាយ៉ាងម៉េចអីប្រាប់បានទៅថាមេរបាយនេះជិះនែណាហុយអញមិនប្រាប់ទៅវិញមិនប្រាប់ទៅនេះបានណែសង្ហែកុំធ្វើទៅរំកំវិខាងពេកអីប្រយ័ត្នវាងាប់បាត់ទៅតែសំណាងបើមិនធ្វើទៅរំកំវិខាងវាមិនព្រមឆ្លើយនោះទេថាប៉ពួកវានៅណាខ្លះទូពួកអញធ្វើទៅរំកំយើងរហូតដល់ស្លាប់ក៏យើងនេះមិនប្រាប់ពួកអញណាថាមេរបស់យើងនិងប៉ពួករបស់យើងនៅណាហុយអត់ទៅវិញបានណែសង្ហែធ្វើចឹងឲ្យតែចេញបន្តិចទៅឯនេះជួយឆាងពេកអីមកយើងស្អប់មុខវានោះណាមិញមិញនោះអាចចង្រៃនឹងអាចចង្រៃនេះមកទៅបែនេះមកទៅនេះអូយបានហើយបានហើយអ្នកទាំងគ្នាប្រយ័ត្នគេស្លាប់ទៅអូយអូយលោកប៉ូលីសខុសខ្ញុំស្អីខ្ញុំស្អប់អាចនេះណាខ្ញុំចង់សម្លាប់វាមែនហើយមែនហើយទោះបីអ្នកទាំងគ្នាសម្លាប់គេក៏មិនបានអីមកវិញដែរធ្វើចិត្តឲ្យត្រជាក់ទៅណាទុកឲ្យប៉ូលីសចំណាយចាត់ការវិញយ៉ាងម៉េចហ្នឹងនេះមានឆ្នាំគ្រប់អត់ឆ្នាំមានតែបន្តកាត់ដំណងជុំទៅថាយើងចាញ់ពុំមិនគ្រប់នោះទេបានអញ្ចឹងគិតចិត្តទៅណាអញ្ចឹងខ្ញុំនេះឡើងប្រយ័ត្នឆ្នាំនៅម្ដងមកបន្ថែមគេចង់ទៅថានេះមែនទេបើតើថានេះមិនបាននោះទេនោះថាអត់និយមអំសាយថាថានេះមិនជួបើតើបាច់ឆ្លងអូននេះបានអញ្ចឹងគិតធ្វើយ៉ាងម៉េចទៅអឺឥឡូវចេះទៅណាឆ្នាំខ្មែរកាជួយបានខ្លះដែរអញ្ចឹងខ្ញុំនឹងឲ្យពុំទៅជួយរកបន្ថែមឆ្នាំខ្មែរនេះឆ្នាំខ្មែរអាចជួយជាបាក់អត់ឆ្លងអត់ណាបានតើកាលពេលបរានេះគេយករបស់ហ្នឹងយកមកជាបានតែខ្ញុំមិនទាន់ប្រាប់នោះទេថារបស់ហ្នឹងគឺជាអ្វីចាំខ្ញុំនេះចេញទៅរកសិនចេះបានអញ្ចឹងប្រយ័ត្នខ្លួនផងនេះបានខ្ញុំដឹងហើយបងសំណាងមុនហ្នឹងបងថាចង់ទៅឆ្នាំជួយអ្នកភូមិមែនទេខ្ញុំសុំទៅដែរមកណាព្រោះតែខ្ញុំនេះចង់ជួយអ្នកភូមិលោកកាយើងក៏ថាបងចង់ជួយអ្នកភូមិឯងនៅទីនេះហើយណាហិងតាឯងនិយាយអញ្ចឹងឯងច្នៃមែនទេឯងខ្លាចយើងនេះទៅដល់មកសំណាងចេញទៅឯងមែនទេឯងក៏ភ័យអីណាយើងនេះមិនទៅដល់មកសំណាងចេញទៅឯងទេយើងនេះក៏ទៅចង់ជួយអ្នកភូមិយើងមិនបានកាន់ចឹងនោះទេយើងគាត់តែបារម្ភពីឯងព្រោះតាំងពីតើដល់ធំឯងមិនដែលលំបាកនោះទេវាខ្លាចឈឺនឹងឯងមិនបានបារម្ភពីយើងនោះទេយើងដឹងច្បាស់ថាយើងនេះគួរធ្វើយ៉ាងម៉េចបើសំណាងណាអូនសុំទៅដល់នេះក៏
នឹងការឡើងដៃខ្ញុំសិនតើណាតែតែនេះតែជាមួយខ្ញុំដែរតើណាណាជួយខ្ញុំតិចទៅអញ្ចឹងក៏បានបែរអញ្ចឹងតនឹងការដាក់តាមក្រោយមកណាអឺនឹងតាបងសំណាងខ្ញុំមានអារម្មណ៍ខ្លាំងណាស់នឹងការលេងដៃបងអូយបងសំណាងឲ្យលេងយ៉ាងម៉េចទៅនេះក្នុងប្រៃស្ងាត់គួរឲ្យខ្លាំងខ្លាំងណាស់ខ្លាចតែនឹងការនេះសោះឲ្យនឹងតែទៅខ្លាចផងលេងដៃបងទៅសំមុខសំមុខមានជ្រៀតគ្រប់គ្នាតែខ្លាចតែខ្ញុំខ្លាចណាស់ហើយចាំមកខ្លាចមកទៅស្អីមិនក៏មិននៅផ្ទះសោះក៏ថានឹងការស្អីនឹងការគេខ្លាចតែបន្ទូលមកម្លេះមិនអញ្ចឹងយើងត្រូវថាខាងមុខមិនទៅណាទៅយើងចាបងប៉ាប៉ាចាំខ្ញុំផងណាអូយអូយចូលខ្ញុំផែជិះរមូកប៉ោហើយបើសំណាងជួយខ្ញុំផងចូលខ្ញុំរមូកប៉ោហើយអើយអើយនេះកាអើយបើសំណាងខ្ញុំឈឺមែនណាអូយជួយខាងនេះនេះនេះកាអូយឈឺណាស់នេះបងគ្រូប៉ែស្អាតនេះបងបងទៅរមើលបើសំណាងមែនទេបានតែកុំកុហកណារមើលគេធ្វើអីតែទៅនេះគេនឹងនិកាខ្លួនទៅមិនក្រៃសោះអីតានេះមិនចាំខ្ញុំផងទេអីណានិកានិកាក៏អូយឈឺចុះណាស់ហើយនេះបងនេះនិកាឈប់រមូរប៉ែហើយអីគឺបាទឈប់កណ្ដាលទៅផ្ទះវិញខ្លួនឯងទៅណាសំតោះផងណាមកពីនិកាកលិងខូនមុនទៅបានខ្ញុំនេះធ្វើបែបនេះលោកនេះពិតជាខំមែនម្នាក់នេះទេដែលជាប្រពន្ធវាពិតប្រាកដអាខ្នាយើងនឹងសងសឹកឲ្យរបស់របស់យើងអានោះមែនទេគឺជាឆ្នាំនោះបានមិនមែនទេនេះគឺជាដាំរុនបងយើងមើលធម្មតាវាដូចជាគ្មានប្រយោជន៍ទេតែបងយើងមើលឲ្យច្បាស់ទៅវាពិតជាមានប្រយោជន៍ខ្លាំងណាស់ការម៉ែខ្ញុំទៅក្រុមណាម៉ែខ្ញុំតែងតែយកដាំរុននេះយកទៅចងសំហើយយកទៅក្រំស្បើងហើយចំណែកអាដាំខ្ចីខ្ចីនេះវិញណាយើងកាន់ញ៉ាំបានផងដែរម៉ែនោះគាត់ជាមកជាតែនេះហើយបើយកទៅធ្វើម្ហូបណាក៏បានផងដែរណែតាសាច់ញ៉ាំមកទៅយ៉ាងម៉េចដែរបងប្រាប់ស្រីស្អាតទៅរួចជិះវាសាក់សាប់តែបើយើងញ៉ាំអត់កាហ្វេទឹកក៏ល្អម្យ៉ាងហើយមានអីកាលពីឆ្នាំមុនណាខ្ញុំនឹងអាសិហាល្បាតចាប់ចោលគ្មានតាំងបានអាដាំរុននេះហើយជាអ្នកជួយពួកខ្ញុំនិយាយរំតើណាដាំរុននេះយើងយកវាទៅត្រាំទឹកជាមួយខ្ចូវមួយដែលបានញឹកញាប់ដើម្បីព្យាបាលជំងឺអត់ស្វាយថប់សិនណាបុយអុយអាសំណាក់អាយធ្វើឲ្យរបស់យើងមានរបួសថ្ងៃនេះយើងនឹងសងសឹកជាមួយប្រពន្ធឯងអញមិនទៀតត្រូវណែនេះឯងបាញ់អ្នកផងនៅចាកាយយើងមិនបានចុះតម្រុំឯងម្នាក់ឯងវិញនោះមកមកថ្ងៃនេះយើងនឹងបើកមុខអញបានបើយើងបើកមុខអញមិនបានយើងនឹងរៀងរែងពេលដំណែងជាប៉ូលីសមកមិនអីអីមិនមិនកោះជិះមិនវិញចំណែកលោកអី
ប៉ុន្តែនេះខ្ញុំក៏មិនយល់លើគ្នាថាហេតុអ្វីបានជំរិតធ្វើបែបនេះណែយើងមិនដឹកស្មានថានេះវាជាការពិតទេណែណាសង្ហើយយើងមិនដឹកស្មានថាគឺជំរិតរបស់យើងទេយើងពិតជាទទួលយកមិនបានប៉ុណ្ណេះណែហើយកុំគិតច្រើនអីវ៉ៃធ្វើម៉េចបើវាទៅជាចឹងទៅហើយហើយចុះពេលដែលមិនឃើញមុខឯងគាត់ធ្វើយ៉ាងម៉េចទៅវ៉ៃគឺធ្វើដូចគេមិនស្គាល់យើងអញ្ចឹងដែរយើងនេះកំពុងខ្ជិលថាជាមនុស្សតែម្នាក់ឬមនុស្សពីរនាក់ផ្សេងគ្នាហើយយើងគិតទាំងនេះក៏គិតមិនឃើញសោះបានអញ្ចឹងគិតចិត្តរបស់ស្នាក់យើងគួរតែសើបរឿងនេះឲ្យបានច្បាស់សិនបានអញ្ចឹងក៏ល្អដែរនេះដូចជាយប់ហើយឯងទៅសម្រាប់គ្នាបានអញ្ចឹងយើងទៅសម្រាប់សិនហើយឯងក៏ប្រញាប់ទៅសម្រាប់ដែរទៅណានេះនៅមិនតាន់កែងទេដល់គឺមកវិញយប់នេះខ្ញុំសុំកែងនៅខាងក្នុងដែរណាអមិញកែងនៅខាងក្នុងតែដល់ដងលោកកែងនៅខាងក្រៅដែរគឺដែលតែខ្ញុំនេះមិនត្រូវខ្លួនណាអើយឈឹមកែងតែខ្ញុំផ្ដាសាយបាត់តែកែងនៅខាងក្រៅខ្លាចក្រែងថាស្អីនេះទៅធ្វើកម្មការបាត់មិនស្រួលខ្លួនក៏យកតាមតលេបហើយតែកែងខាងក្រៅទៅអូយមិនក៏ចាំដាច់ម្លេះនេះតែខ្លួនមិនជាមិនក្តៅទេខ្ញុំគិតថាលោកនេះល្បីច្រើនជាងក្បាលមិនក្តៅទេតែក្តៅទាំងនេះខ្ញុំថាអីចេះខុសខ្ញុំថាខុសតែជាខុសទេក៏នេះលោកឈ្មោះម៉េចក៏មិនណាមិនដឹងម្ល៉េះទេតែចង់អោបប្រពន្ធលេងអ្នកម៉ែជាប្រពន្ធលោកឈ្មោះខ្ញុំទៅក៏មកបាក់ខ្លួនសោះនេះខ្ញុំចាំដាច់ពេញទេវិញមិញនៅនេះនេះក៏ដឹងថាចៅនោះគឺជាមេរបស់ខ្ញុំតែតែប្រហែលពេលទៀតខ្ញុំនេះទៅត្រូវទៅបំពេញសម្បុកគាត់ចាប់ប្រេងនោះហើយអញ្ចឹងហើយសុំអោបយកកម្លាំងចិត្តបន្តិចមិនណាសុំពេញមិនទេណាខ្ញុំមិនដែលមានអ្នកណាផ្សេងទេខ្ញុំមានរឿងចង់កាត់តែនេះគឺខ្ញុំគឺខ្ញុំសម្រាប់តែស្នាគឺគិតតែពីស្វីតនោះស្វីតអត់គេចង់ទៅចាប់ចោលទេ
មកអាឡបយន់ណាស់ណាក៏ទៅអោបខំអោបខំគ្នានៅនឹងហ្នឹងមិនទៅចាប់ចោលទេគួរចំណែនណាមិនស្អីអីស្អីទេយើងអត់ប្រពន្ធយើងយើងយកកម្លាំងចិនតាមិនដូចជាអ្នកស៊ីក្រខ្លាំងនោះទេដាក់តែចំណែនគេណែញ៉ៃចង់ពីដាំអញមែនទេមានទេណែយើងមិនបានថាឯងទេតែបើមានខ្លួនក៏ទៅយកទៅវិញតាំងតាយើងទៅមើលកាន់នៅក្នុងមុខវិញកុំទៅខ្វល់សំដីសត្វចំណែនវានិយាយអីតាអុយអាក្រាកុំទន់ទៅណាអុយចាំមើលណាតែយើងកាប់ឲ្យទន់ជិះទួតអញឲ្យបែកគូតែម្ដងអុយយ៉ាឆាតនេះឯងក៏ទៅចាប់ការវាអញ្ចឹងហ៎បាទរបងព្រោះតែខ្ញុំនេះចង់សងសឹកឲ្យរបងហ្នឹងណាតែដូចជាចម្លែកពេលដែលវាឃើញមុខខ្ញុំវានេះក៏ស្រឡាញ់កាន់តែម្ដងណារបងហេមិនក៏តោះជាអញ្ចឹងខ្ញុំក៏មិនដឹងដែររបងតែមើលទៅវានោះដូចជាស្គាល់ខ្ញុំអញ្ចឹងអេនិយាយអញ្ចឹងបងបងខ្លួនហိုင်းមកណាខ្ញុំក៏មិនដឹងដែររបងព្រោះខ្ញុំបែកគ្នាតាមបន្ទោតទៅមកម្លេះសងតែទៅវានេះមកបាត់ហើយក៏មិនដឹងបានអញ្ចឹងអញក៏ទៅសឹកមើលទៅណាថាបងបងខ្លួនរបស់អញនេះគេសាប់លុយមួយក្រុមហើយបើរួចតែគេនេះធ្វើការងារអីបាទរបងចាំមើលពេលយើងរត់ខ្លួនណាយើងនឹងចាត់ការពួកអញឲ្យត្រង់តែម្ដងខ្វេអាយកត់យើងចង់ឲ្យចប់ប៉ុណ្ណឹងហើយយើងឲ្យអញរួចខ្លួនមែនទេអាសង្គិតអាមុខនេះអាចអាមុខនេះឆៃអញគិតតែមានមាត់តែឯងមែនទេយើងក៏មានមាត់ដែរហុយបានណាស្រីចេះឆ្លោះជាមួយចោតតកាន់បានហើយយើងត្រូវជុំតានឹងនៃការតុបតែហើយក៏ត្រូវសើព្រឹងខ្លះផងដែរឯនៅទីនេះមើលវាបានល្អណាហើយក៏ត្រូវមើលថានៅភូមិផងដែរអឺយ៉ាងណាហើយបើហើយបើបានដំណឹងយ៉ាងណាយ៉ាងណាកុំភ្លេចផ្ដោយើងដល់ផងណាអឺយ៉ាងណាហើយតែនេះនៃការហើយនៅប្រហែលជារួចឯងបានអញ្ចឹងតោះតែខ្ញុំទៅប៉ះសិនហើយណាចានេះមិនក៏ចង់ទៅជួបអាសិនទេអត់ទេតែខ្ញុំប្រាប់មកផងដែរថាខ្ញុំបានទៅជួបគាត់បានអញ្ចឹងចាក់ខ្ញុំផងដែរបានខ្ញុំដឹងហើយបានអញ្ចឹងខ្ញុំទៅហើយណាឈប់ត្រតាយយកឈប់ពាក្យបានណាបានមិនដឹងហើយណាមិនទៅហើយបាយបាយចាបាយបាយកូនតាម៉ាក់កូនតាកូនតាអីណាកូនសំណាងចាម៉ាក់បោះសំណាងក៏ទៅបោះបាត់ហើយក៏ផ្ដាំខ្ញុំមកប្រាំម៉ាក់ផងនេះមានអ្វីមែនទេកូនបានជិះមកដល់ផ្លែនទៅបោះផ្លែនគឺគ្មានអីទេម៉ាក់លោកអត្តកាក៏ចង់ជួបបែរអញ្ចឹងយើងជួបតើទៅណាម៉ាក់ចាកូនគាត់ធ្វើរឿងចឹងមែនមើលទៅគួរគួរសង្ស័យណាវិញមីខ្ញុំមិនដឹងស្មានថាមីធ្វើរឿងអាក្រក់បែបនេះសោះអ្នកស្នាក់យើងបានតែធ្វើអីហើយនិយាយពីស្អីណាយើងមិនយល់នោះទេមីក៏មិនធ្វើទៅនៅក្នុងកំបុងនោះគឺជាឆ្នាំមានមែនទេហើយមីយកទៅឲ្យពួកអាចារ្យទាំងអស់នោះត្រូវអន់អ្នកស្នាក់អាយនិយាយពីស្អីណាយើងពិតជាមិនយល់ប៉ុណ្ណាយើងក៏តែនេះកំពុងតែយល់ច្រឡំហើយវិញអូនព្រោះជាមួយយើងធ្វើការជាប្លីតាបាទចាទេវតាមកខាងផ្លូវហើយមេបែរនេះនៅតែពួកយើងពីរនាក់នោះទេយល់ល្អមេឆ្លៃតាមត្រង់មកសំណាក់ព្រោះមួយកែងបានទៅជួបបងប្អូនខ្លួនយើងតែមិញបងប្អូនខ្លួននេះមេមានបងប្អូនខ្លួនដែរអញ្ចឹងហ៎មែនហើយហើយយើងបានលើកមកថាគេនោះធ្វើជាចៅយើងកំពុងតែតាមសឹកដូចគ្នាបានអញ្ចឹងប៉ុន្មានខ្ញុំនេះយកច្រឡំលើមេហើយមិនឯងនោះទេវាគ្រាន់តែជារឿងយល់ច្រឡំពេលនេះយើងមករួមដៃគ្នាវិញទៅល្អជាងកូនតាបានដំណឹងពីមួយថ្ងៃហើយឯងគ្រាន់តែប្រញាប់រត់ឲ្យឃើញណាអឺប៉ាកូនតានេះឯងទៅមកប៉ុណានោះទេថាប៉ានេះបារម្ភពីឯងណាឲ្យខ្ញុំសុំទោសផងណាប៉ាដែលធ្វើឲ្យប៉ាបារម្ភគឺខ្ញុំទៅជាមួយបងសំណាងនឹងនាងតាថាម៉េចទៅជាមួយកូនសំណាងទៅកូនតាហើយឯងនេះទៅធ្វើអី
អាយក៏ដឹងហើយតើថាពួកគេទៅបំពេញការងាររបស់គេឬមួយក៏ឯងទៅទៅបំពេញបំបាក់ដោយប្រពន្ធគេហើយមិនមែនវាយ៉ាងម៉េចប៉ាខ្ញុំបានប្រាប់ប៉ាហើយតើថាបងសំណាងនេះគួរតែជារបស់ខ្ញុំកូនកាអូយពីប៉ាហេតុបែបខ្ញុំផងអីតាំងពីដើមមកប៉ាមិនហ៊ានលើកដៃវាខ្ញុំទេក៏ពួកតែវាទៅប៉ាហ៊ានលើកដៃវាខ្ញុំជិះចូលតាមត្រង់ណាប៉ាខ្ញុំនិយាយកុំបង្កាន់របស់ប៉ាឬមកកាច់វាកូនកាឲ្យប៉ាសុំទោសណាប៉ាគ្មានចេតនាវាយកូនទេមិនទេប៉ាកូនកាកូនកាបានមេខ្ញុំនឹងធ្វើតាមផែនការមេបើអញ្ចឹងខ្ញុំទៅកន្លែងសិង្ហាសិនដែរមេខ្លាចកើតរឿងមិនល្អប្រយ័ត្នខ្លួនផងណាបានមេក៏ដូចគ្នាណែស៊ីមលើកដៃឡើងហុយអែងមែនហើយគឺជាខ្ញុំបងរីនេះបងនឹងចាប់ខ្ញុំដែរអូអាឆាតនេះអែងធ្វើជាចៅអីការងារល្អៗនៅក្នុងសង្គមមកកណោមិនកាយនេះមិនធ្វើអាយបែរជាជ្រើសធ្វើជាចៅទៅវិញក៏មិនចេះនេះគឺជាលក្ខណៈរបស់ខ្ញុំបងរីបងត្រូវតែជួយខ្ញុំណាអូអាឆាតមិនកាយជួយបែបនេះនេះយើងជាបងរបស់ឯងណាថាម៉េចកូនខ្លួននឹងហើយយើងថាម៉េចយើងជាមនុស្សល្អមិនមែនជាមនុស្សក្រិននោះទេមែនឯងយើងខំតែយកច្រឡំនៅមេមែនឯងចាប់ពីថ្ងៃនេះតទៅយើងត្រូវតែប្រឹងប្រយ័ត្នបានច្រើនពួកអាចារ្យទាំងអស់នោះប្រកាសជាមួយសង្ឃសិស្សជាមួយពួកយើងជាមិនខានមែនឯងហើយនៅរឿងកូនព្រំនោះទៀតយើងខ្លាចពួកយើងនេះបាញ់ចែកមិនដាច់ថាមួយណាជាចៅមួយណាជាមេសង្ហាសង្ហាមេមកទីនេះធ្វើអីគឺថ្នាក់លើបញ្ជាឲ្យបញ្ជូនអាចារ្យនោះទៅតុលាការមេនយោបាយហ្នឹងណាបានមេបានអញ្ចឹងក៏សូមជួយលុយអាចារ្យឯងប្រហែលជាច្រឡំហើយយើងឈ្មោះថារៀនជាបងប្អូនខ្លួនជាមួយដៃគូឯងណាហើយយើងមានងារជាអត្តកាយើងមកនេះយើងមកយកខ្លួនឯងបញ្ជូនទៅតុលាការស្នាស្រាយបានមេលុយលែងយើងលែងយើងលែងយើងពួកឯងមិនបាច់ទៅទេណាឯងនៅការពារអ្នកភូមិនៅទីនេះចុះតែគាត់ចាំនោះវាមិនរករឿងអ្នកភូមិទុកឯមេជាអ្នកយកវាទៅបានមេទៅយើងស្រីត្រីមកមកឯងក៏ដូចយើងដែរមែនទេបើមេក៏មិនស្គាល់ទេមានមួយទេអានេះឡើងហ៊ួយតែយើងអាចទៅហើយបងប្អូនខ្លួនយើងយើងចាប់ទុកវារៀបរយហើយអលឡង់តើអញគិតតែយើងមិនស្គាល់មែនរបស់យើងច្បាស់មែនទេអាចឆានអញនេះពិតជាប្រហែលណាដែលហ៊ានមិនឡំខ្លួនធ្វើជាមែនរបស់យើងហើយបែរនឹងពេលនេះវាបាត់ប្រយោជន៍ស្អីទៅព្រោះថាពេលនេះប្រពន្ធរបស់ឯងនិងមេរបស់ឯងកំពុងតែនៅក្នុងកណ្ដាប់ដៃមេធំរបស់យើងហើយអាចឆានអញធ្វើអីតើធ្វើអីអញ្ចឹងហ៎ល្មងអាសនានវាចង់ជួបប្រពន្ធវាណាចង់ជួបអញ្ចឹងហ៎អាកបៃអូឡាជួបខ្ញុំបងអើយអាចានអញជួយប្រពន្ធយើងអញឆាប់ទៅហើយប្រពន្ធយើងទៅអញចង់ឲ្យយើងជួយក៏បានត្រាំក៏ធ្វើទៅវាណាត្រាំអុយនៅស្អីបានទេដល់ហ៎បើអញចង់ឲ្យយើងដល់នេះប្រពន្ធឯងឯងក៏ព្រមឲ្យយើងចាប់តាមសម្រួលមកតែយើងមិនព្រមធ្វើតាមឯងនោះទេថ្ងៃនេះយើងនឹងបោះសម្អាតពួកឯងឲ្យបានល្អបាច់ចឹងឯងចង់ឃើញមេរបស់ឯងស្លាប់ម្នាក់ទៀតមែនទេមែនណាសំណាកុំជិតឆៅវិញជីវិតមេសំខាន់ជាងបានអាក
្នាអាសនាយកគុំឲ្យយកឲ្យវិញថ្ងៃនេះយើងមកយកទៅដើមយកទៅកាយយកយកយកស្អាតទៅវិញបើឯងហ៊ានតតដៃជាមួយពួកយើងតែម្ដងធានាថាប្រពន្ធរបាយនិងមេរបាយគាត់ជាងាត់ជាងខាងអាថាឯងនេះពិតជាខូចខូចខ្លាំងណាស់សូមបីតបអូនមកកាត់ខ្លួនឯងក៏ឯងនេះចង់សម្លាប់ដែរអាសនាមនុស្សដែលធ្លាប់រស់នៅតែសោកស្លន់ដូចឯងមិនយល់ទៅវិញវាយកវាយកវាយកមកទៅទៅគណៈប្រពន្ធនិងម៉ែរបស់យើងមានអីឬមួយកួយនេះបោកប្រាស់យើងនោះដូចជាអាចារ្យនេះចេះបោកប្រាស់អ្នកណាទេវិញរបស់មកមេរីចេញមកច្បាស់ពុកសំណាងសង្ហាស្រីអូយនេះអាចារ្យឯនេះពិតជាសាហាវមែនសូមបីតបងព្រមព្រឹកខ្លួនឯងក៏ឯនេះចង់សម្លាប់ដែរដើម្បីទៅផលប្រយោជន៍ឯនេះអាចក្រាក់ជាសត្វទៅទៀតអូយនេះអស្ណាអស្ណាអូយម៉ែកើតទៅបើពួកឯងធ្វើតាមយើងវាមិនលំបាកដូចពេលនេះនោះទេទោះបីយើងស្លាប់ក៏យើងមិនធ្វើតាមពួកឯងដែរអាចារ្យឯនេះពិតជាសាហាវខ្លាំងពេកហើយអូហូលោកបេសព្រលិះល្អអាចារ្យណាឯងក៏ធ្វើយ៉ាងម៉េចជួយបងបងខ្លួនឯងនេះទៅអ្ហាចង់ធ្វើយ៉ាងម៉េចក៏ធ្វើទៅបងខ្ញុំមិនដែលមានមនុស្សចេតនាជាបងជាបងជាមួយវានោះទេអារីឯងបានតើនៅជាមួយអ្នកមីឯងនេះបានរៀនបានសូត្រឯងមិនដែលនៅឃើញយើងនោះទេមនុស្សដូចឯងនេះវាសំងំហ្មងឯងមិនចាញ់និយាយចឹងឯងមានអីទេថាចង់ឆាំមនុស្សបងតាមរកឯងតែបងរកឯងមិនឃើញយើងជឿអារីក៏ហាក់ជាចង់ឆាំមនុស្សឯងចង់ឃើញយើងរលាយបាត់ពីលើភពផែនដីនេះផងក៏មិនដឹងតែបើឯងចង់យើងជឿថាឯងស្រឡាញ់យើងឯងនេះក៏ជួយបងយើងដែរបើឯងមិនជួយទេយើងមិនជឿនោះទេថាឯងស្រឡាញ់យើងអាចារ្យតែរឿងដែលឯងកំពុងទៅធ្វើនេះគឺជារឿងខុសច្បាប់ណាបើយើងជួយឯងយើងដូចកំពុងតែរុញឯងចូលទៅឋានរុញអញ្ចឹងបានណាស់អាចារ្យឯងកែប្រែចិត្តគំនិតត្រឹមហ្នឹងទៅណាមានអាចារ្យមេក៏និយាយត្រូវឯងភ្ញាក់រលឹកត្រឹមហ្នឹងទៅអុយឯងមកចេះស្អីដែរនេះគឺជារឿងរបស់យើងអ្នកតែដូចឯងក៏មិនចេះលុបដៃមានអីបលិសតើកើតនេះជាមួយឯងនេះពីដឹងចាល់អីហើយឯងមិនបាច់ខ្វល់រឿងគេនោះទេខ្វល់តែរឿងប្រពន្ធឯងទៅមិនដឹងថាបែរនេះប្រពន្ធឯងវិញងាប់បានហើយទៅដឹងឯងជួយស្អីតើឯងណាប៉ាហាអាចចង្អាយយល់ប្រពន្ធឯងខាងមិញនឹងទៅមែនអសម្លាញ់ហ่ะឯងនេះកុំបើកថោកបង្ហាញខ្លាំងពេកបើបើឯងមិនចង់ឲ្យប្រពន្ធឯងកាត់អីហ่ะឯងនេះកុំប្រងជួយពួកឯងមកបានយើងប្រងជួយឯងក៏បានវិញអសម្លាញ់នេះក៏ព្រោះតែឯងទៅជួយប្រពន្ធឯងឯងហ៊ានក្បត់យើងមិនមែនឯងហើយចាំមិនមែនវាយ៉ាងម៉េចគ្រួសារយើងវាសំខាន់ជាងការងារអើយអសម្លាញ់ឯងនេះអាស្មាននិយមពេកហើយយ៉ាងម៉េចមិនខ្លាំងពេកទៅអាកូនឆ្កែហើយខ្ញុំទំទោសផងណាមែនខ្ញុំគ្មានចម្រើននោះទេសម្លាញ់យើងមិននឹកស្មានថាឯងហ៊ានធ្វើបែបនេះសោះអាសម្លាញ់ឯងនេះពិតជាអស្ចារ្យណាស់នេះកុំភ្លើឆាប់ចាប់កាប់ពួកវាទៅបានចង់ឲ្យខ្ញុំចាត់ការណាមុនដែរមានអ្នកណាទៀតគឺមេរបស់ឯងចាប់កាប់កាប់ទៅបានអាចខ្ញុំសុំតើណាមេកុំណាស់ណាស់កុំណាស់ចាប់កាប់ទៅវិញអាសម្លាញ់បានបើឯងចង់ធ្វើបែបឯងក៏ចាត់តាមមកចុះយើងសុខចិត្តស្លាប់នៅក្រៅស្នាដៃរបស់ឯងចាប់កាត់ទៅអាខ្ញុំសុំទោសប៉ុន្មានណាមេអីបើជាអត់ចាខាងណាសំណាមុននេះយើងគាត់តែចង់សាកចិត្តឲ្យចាប់នោះកំពុងនោះមានក្រុមទេម្ដងនេះទៅវាមានក្រុមមេលេងនេះកំពុងមានក្រុមវិញអាខ្ញុំសុំទោសប៉ុន្មានណាមេអុយអុយ喂喂
យអាសំណាអាចរៃយោតែសាយបួយទៅនេះទៅទៅកណ្ណាអូយបួយជីវោបានអាចអឯងឈប់ប្រឹងទៅណាលំអកែខ្លួនហើយឯងឆាប់បកខ្លួនឲ្យពលិទៅបកខ្លួនមកបកខ្លួនខ្ញុំសុខចិត្តស្លាប់វិញអស់ជាងអាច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 ដឹកខ្លួនឡើងដែរអាចអាចមិនកែធ្វើបែបនេះឯងមានដឹងទេថាបងស្រឡាញ់ឯងប៉ុណ្ណាអាចដឹកខ្លួនឡើងអាចអូរីខ្ញុំខ្ញុំខំបងអត់ទៅអត់ខ្ញុំខំណាស់អូរីអាចអាចអាពូទី3នេះពួកឯងធ្វើអាពូទី3យើងស្លាប់ផងជាប្រដូចជីវិតមួយពួកឯងហើយពេលដែលយើងស្លាប់ហើយឯងខ្ញុំទេលោកពពុះឯងអូទេទៅបងអាសនាមានពួកយើងចាត់ការពួកវារៀបរយអស់ហើយឯងត្រូវតាទៅទៅយើងនៅមើលមេថាម៉េចនេះក៏តាត្រូវបានចាប់ខ្លួនអញ្ចឹងហ៎បន្តទៅនេះពួកយើងបញ្ញាក៏ទៅព្រលីទៅចានេះកូននេះតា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 អូយតាយកតម្លាក់ទុកណែតណោតាអូនកុំកាត់អីសោះណាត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 ានេះអូនមិនដៃទេអូនមិនដៃទេចាំបងស្រាយចំណងឲ្យណាបងសុំតើណាតែបងធ្វើអូនមានគ្រោះថ្នាក់ថ្ងៃនេះអូនភ័យអត់នឹងមុននេះអូនភ័យខ្លាំងណាស់អូនភ័យខ្លាំងបានជួបអូនទៀតហ្នឹងណាបងសុំតើណាតែធ្វើអូនខ្លាំងអូនជួបភ័យជួបខ្លាំងទៀតតើណាបងបានចាត់ការពួកអាចារ្យនោះរៀបរយអស់ហើយនេះវាជាកាប់ប៉ុណ្ណេះប៉ុណ្ណេះណាបានចាំមែនអូនទៅជាសบายចិត្តណាចាប់ពីថ្ងៃតទៅតែបងទាំងអស់នៅបានសុខស្រួលហើយបានបងសន្យាថាបងស្លាញ់នឹងមើលថែអូនទៅមួយជីវិតហើយបងក៏សន្យាថាបងស្រឡាញ់តអូនម្នាក់គុណគ្មានទេប្រុសប្រែនោះទេអូនក៏ដូចគ្នាមើលទៅដូចជាស្វិតដល់ហើយណោះនេះកានេះមកវិញនេះកំប្រាំបិសនហ៎ថាចង់ល្អលោកខ្ញុំជាមួយនឹងតាទៀនមិនមែនទេនេះដល់ពេលកំពុងតែយើងច្រឡំលោកខ្ញុំហើយណាគឺខ្ញុំមកនេះមកជុំពណ៌នេះដល់ពេលនេះជុំពណ៌ក៏ព្រោះតែខ្ញុំដឹងថាខ្ញុំខំធ្វើយ៉ាងណាក៏បោះសំណាងមិនស្រេចខ្ញុំដដែលហ្នឹងអញ្ចឹងហើយខ្ញុំមានតដាចេញព្រោះការស្រេចគេម្នាក់ឯងមិនធ្វើឲ្យជាចាប់បានតែការចេះគិតអញ្ចឹងគឺល្អហើយណាបងជួនពណ៌ឲ្យនាងជួយមនុស្សល្អចាតែឲ្យយើងសុំទោសផងណាដែលយើងនេះខំធ្វើខុសណាឯងអឺមិនអីទេអញ្ចឹងខ្ញុំទៅសិនហើយណាមកតើជួយពួកយើងដូចជាពីងពីងហើយបាទអញ្ចឹងបងសុំជួយកូនព្រោះតែម្ដងឈួយឈួយដែរនេះបងសុំខុសអីអូយអូយ